ដូចជាមិនត្រូវរអាទេឲ្យតែកឡូប៉ិនគ្នាក្នុងនាមជាអ្នកប្រដាល់កម្រិតខ្ពស់បែបនេះហើយបាទអញ្ចឹងមានតែការប្រកួតជាក់ស្ដែងចាំមើល5ទឹករវាងអ្នកទាំងពីរគឺសុកសូវ័នបាទបង្គោលខៀវប្រកួតជាមួយនឹងសួនចន្ទនីឬក៏សូនបុនធីបង្គោលក្រហមបាទបងប្អូន7អ្នកប្រុស6ស្រី1 6អ្នកប្រុសវាយទាំង6បាទបូកទាំងឪពុកមួយទៀត7អ្នកបាទសិតតែបរោះអរគុណដល់កូជុលបង្កើតថាបពលនឹងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីនអរគុណដល់ sponsor កាត់បន្ថយការជ្រៃទឹកនិងបំពេញសារធាតុរ៉ែដែលបាត់បង់យ៉ាងឆាប់រហ័សគូទី3ទឹកទី1ចំនួនក្នុងប្រភេទទម្ងន់60គីឡូក្រាមបង្គោលក្រហមសួនចន្ទនីបង្គោលគៀវសុកសវណ្ណបាទសួនចន្ទនី 1.75 សុកសវណ្ណ 1.65 បាទអញ្ចឹងខុសគ្នា10សង់ទីម៉ែត្រមិនជាណាស់ណាទេណូបាទមិនជាណាស់ណាទេបាទមើលទៅគាត់នឹងត្រឹមកតបាទប៉ុន្តែអ្នកទៀតតអ្នកទៀតតអ្នកខ្ពស់ដួលនឹងមានច្រើនទេបាទសបូនណាខ្ញុំអាសាឃើញជាពិសេសរឿងសភ័នប៉កែណាឲ្យតែប៉ះជាមួយអ្នកពួរយើងគាត់ឆ្លាញ់តែអញ្ចឹងក៏អ្នកពួរទេតែសួនចាននេះគាត់ឡើងលើល្អបាទគឺដោយសារគាត់ពួរផងហើយរលាស់ដែររលាស់ជើងរបស់គាត់គឺគាត់ក្រៅមួយទៀតពីសុកសវណ្ណចាននេះចូលវាយឆ្វេងក៏ចាប់រុញមុខគ្នាចេញសកត់ចុះបន្តិចលោកសង្សរិទ្ធញែកចេញពីគ្នាបន្តការប្រកួតក្នុងទឹកមួយគូទី1ខ្មែរប៉ះថៃគូទី2ខ្មែរប៉ះថៃគូទី3នេះខ្មែរប៉ះខ្មែរគូទី4ខ្មែរប៉ះខ្មែរអបសាទរមាសច័ន្ទមាននិងផាន់ក្រន់ដែលត្រូវជួបគ្នាដណ្ដើមលុយលៀនបាទពីវិជ្ជបើកម្លាំងគោជុលបាច់ជើងរបស់សុកសវណ្ណដកជើងមករលាស់ចេញឲ្យដួលតាត់ឆ្វេងច័ន្ទនេះក៏រងចាន់នីនឹងវាយក្បាច់បែបត្រង់បាទសុកសវណ្ណចេញទៅទៀតឆ្វេងម្ដងទៀតចាន់នីរងទៀតຕົកឆ្វេងវិញម្ដងຕົកដាំចងទៅវិញຕົកក្រោមវិញដែរកាត់ខាងលើមួយទៀតមើលបក់រហើយមុខបក់រហើយមុខពីសួនចាន់នីទៅលើសុកសវណ្ណបុកកែងតលាក់ជើងចោលលើកជើងគប់មួយទៀតសុកសវណ្ណຕົកមួយជើងបើវិលខ្លួនមកជុំដើមមកវិញសួនចាន់នីគួរល្អណាគួរល្អណាតែជួយពីដៃរបស់សុកសវណ្ណចាននេះម៉ាត់ស្ដាំដៃទៅវិញរុញមុខចេញចាក់ជង្គង់ត្រង់រុញមុខចេញចាក់ជង្គង់ពីក្រោយពីសួនចាននេះញែកម្ដងទៀតពីអញ្ញាកដាលកាលណាអោបព្រៀងចាញ់ជង្គង់សួនចាននេះបន្តិចគាត់ក្រោមចាននេះដកថយចលោចលោជើងហងដៃផងចាប់ໄວពីដៃទៅវិញទុតជួយថែមកជើងទៀតពីសុកសវណ្ណចាននេះឆ្វេងបេះទៅស្ដាំម៉ាត់លើដងខ្លួនគាត់ឆ្វេងមកវិញឆាផុតឆ្វេងចាក់ដងខ្លួនចូលគៀបបោះជង្គង់ឆ្វេងទៅវិញពីសួនចាននេះសុកសវណ្ណទល់ជង្គង់ឲ្យទុតមកជើងមកខ្ទើ100ដងដូចគ្នាហើយសួនចាននេះបាទប្រហែលថ្ងៃមុនឈ្នះវាយុទ្ធភូមិរីឯសុកសវណ្ណប្រហែលអាទិត្យមុននោះគឺមិនប្រកាសលទ្ធផលជាមួយនឹងពីណយប្រហែលខែមុននោះបាទមិនប្រកាសលទ្ធផលសិតតែចង់ក្រោយវាយបួនថ្ងៃដូចគ្នាបាទមួយមិនប្រកាសលទ្ធផលមួយទៀតឈ្នះទឹកពីនេះចលោលើទាត់ក្រោមពីសុកសវណ្ណធាក់ឆ្វេងថែមួយទៀតចាប់លើកជើងចាក់ជួងទាត់មកវិញចាប់លើកជើងម្ដងទៀតដកថយដកថយបេះឆ្វេងបាត់ស្ដាំពីសុកសវណ្ណចាននេះដែលឆ្វេងទៅវិញដែរសើចឆ្វេងមួយពីសុកសវណ្ណចាននេះឆក់ស្ដាំដៃទៅវិញទល់មួយទាត់មួយម៉ាត់ដកថយទាត់ជើងក្រោមគេចផុតតាមទាត់វិញផាំងពីសួនចាននេះសុកសវណ្ណចាប់ដើមទៅញែកខ្លួនចូលទាត់ឆ្វេងឆ្វេងស្ដាំពីដៃតែចាន់នេះចេះទល់ដៃឲ្យផុតពួកដៃគាត់វិញដល់ពេលជើងគាត់ទល់ឲ្យតែផុតចំហគាត់បានតែគេវាយគាត់អត់ដល់ទេបើគាត់ទល់អស់ចំហគឺបានតែគេវាយមិនដល់នេះជាចង់និយាយថាគុណប្រយោជន៍វែងវែងទេទាត់មកជើងទៅមកជើងមកចាប់ជើងបានទាត់ភឹងរងជាប់សុកសវណ្ណរងជាប់បេះឆ្វេងមាត់ស្ដាំយាកទៀងកកមកគេរុញកកចេញដែរអញ្ញាកណ្ដាលក៏យាយចេញពីគ្នាបន្តការប្រកួតទាត់ក្រោមពីសុកសវណ្ណចាននេះដកថយទាត់ឆ្វេងពីសុកសវណ្ណលើគាត់តែភឹងហើយក៏ទល់ជាប់ទល់ជាប់បណ្ដារៀងបែបបន្តិចរៀងបែបបន្តិចទាត់ឆ្វេងមួយទៀតពីសុកសវណ្ណឆ្វេងមួយទៀតហើយចាប់ជើងដើរចូលធាក់ឆ្វេងទប់ជើងកកស្គត់ចាក់ភឹង
អូយចង្គង់នេះល្អចង្គង់ស្រួតយ៉ាងនេះបាញ់មិញបាញ់ចាក់ឡើងដល់ដល់ខាងលើដល់ពួយខាងលើធាក់ឆ្វេងស្រួតយ៉ាងនេះចូលធាក់ឆ្វេងទាត់ឆ្វេងទៅវិញដូចរុំចាញ់តិចអូយបាទគាត់ប្រើវិធីទប់បាទទប់ទល់ចង្គង់ទល់ឲ្យឆ្ងាយឆ្ងាយតែមិនចឹងស្រួតយ៉ាងនេះវាយដល់បាទឆ្វេងម្ដាយបងសុខសប្បាយទាត់ឆ្វេងមួយទៀតសុចនីរងទាត់ស្ដាំទៅវិញម៉ាត់ស្ដាំម្ដងចង្គង់ឆ្វេងគេទៅវិញទេអាក្រោយស្ដាំមួយទៀតភឹងនៅសល់មួយនាទីទៀតនៅក្នុងទឹកទី2លោកសុវណ្ណប្រឹងវាយមែនតើបាទប្រឹងវាយមែនតើនិយាយទៅសុវណ្ណចង់វាយទាញកម្លាំងចន្ទនីចង់វាយទាញកម្លាំងតែកាលណាចន្ទនីរៀងអស់ចង់ឱកាសល្អរបស់គាត់ចង់ចាំមើលអស់មែនទេអត់បាទព្រោះថាប្រឹងឲ្យគេអស់ខ្លួនក៏អស់ដែរដូចគ្នាចូលជាបន្តនៅចុងទឹកទី2គាត់មកជើងគេចាប់ជើងបានរួចចេញបន្តិចអាញាកដៅក៏ចាប់តាន់និយាយថ្មីម្ដងទៀតសុខសុវណ្ណទាត់ក្រោមគេចាប់ជើងអុកជង្គង់រុញចេញដូចជាសួនចាន់នេះមិនទៅអស់ប្រហែលទេដូចចង់អស់ខ្លួនឯងទុកមកជើងក៏ជាប់វិញខ្ទាតខ្លួនឯងបាទសុកសុវណ្ណទៅម្សាលទៀត2ដៃទុតថែមកជើងសួនចាន់នេះតបោងរុញមកវិញរុញមកវិញក៏មិនដែរសុកសុវណ្ណទល់ជាប់តែគុំដើរចូលទុតឆ្វេងហើយផុតញាក់ដៃញាក់ដៃទុតជើងក្រោមចាក់ជង្គង់សងពីសួនចាន់នេះជង្គង់សុកសុវណ្ណកាច់ចំកោងរៀងខ្លួនញាក់កដាលញែកចេញពីគ្នាគាត់ឆ្វេងគាត់ស្ដាំចាប់ជើងជើងគាត់វិញណាព្រោះចាប់ទឹកហើយគាត់ឆ្វេងបញ្ច្រាស់ជើងនេះឆ្វេងទាត់ស្ដាំមកវិញដែរពីសុខសវណ្ណកាលនេះដារិចឆ្វេងទាត់ឆ្វេងទៅវិញចាប់ជើងទាត់វិញរងជាប់ទប់បានស្រៀតទៅវិញទៅមករុញមុខចាញ់រុញខ្លួនចាញ់ហូចដើរចូលតិចតិចពីសុខសវណ្ណកាលនេះប្រេចាំទប់ត្រង់ព្រេចាំទប់ត្រង់សុកសវណ្ណចេញភឹងភឹងគាត់សងបានមកជើងវិញពីសួនចាន់នេះឆ្វេងម្ដាយដងខ្លួនពីសួនចាន់នេះសុកសវណ្ណតាមម៉ាត់ចង្គង់កាត់មកវិញដែរដាក់ចូលម្ដងទៀតតរឆ្វេងតរឆ្វេងវិញតរឆ្វេងម៉ាត់ស្ដាំថែមឆ្វេងចាន់នេះថយផុតទេបាទទប់ឆ្វេងលើកនេះបាទទាត់ត្រូវចាន់នេះចូលស្ដាំទៅវិញក្រោះក៏មិនត្រូវគាត់ក្រោមហើយផុតឆ្វេងទៅចង្គង់ឆ្វេងញុកថែមកាច់កកគ្នាចុះឡើងអញ្ញាកណ្ដាលយើងចេញពីគ្នាមួយនាទីកន្លងផុតទៅនៅក្នុងទឹកទី3ដល់ចវណ្ណតាំងគុំនៅតែដើរចូលចឹងតរិចឆ្វេងពីសួនចាន់នេះចវណ្ណមិនស្ដាប់ដងគាត់ចង្គង់ចាន់នេះពីរចង្គង់ខាងក្រោយកញ្ញែងកញ្ញែងផ្ទះល្អម្លេះបាទសួនចាន់នេះហើយមួយមួយហើយមួយមួយហើយមួយមួយទុតជើងក្រោមចាប់ជើងបាត់វិញតកងចាប់តកងវិញម្ដងអាញាកណ្ដាលមើលតែមិនស្រួលគឺគាត់អន្តរាគមឲ្យទាន់ពេលវេលាគាត់ស្មានដល់ចូលជាថ្មីសួតយ៉ាងនេះក៏នៅតែថយដដែលតែថយបើគាត់គឺថយវាយបាទថយទុបថយលីពូថៅចាប់ជើងឲ្យតែទាត់ពីច្រើនគឺសួតយ៉ាងនេះត្រកងជើងបានគាត់ឆ្វេងទៅទុតបានពីរជើងរបស់សួតចាន់នេះមុនតាមបៃស្ដាំសួតចាន់នេះក៏ថយវិធីថយរបស់សួតចាន់នេះថយឲ្យផុតបាទអត់មានថយល្មមល្មមអាចនឹងត្រូវខ្លាំងព្រោះដៃសុខសវណ្ណនេះក៏មកដែរគាត់ពីរជើងរបស់ចាន់នេះសុខសវណ្ណតាមបៃស្ដាំពីរដៃខុសម្ដាយត្រូវម្ដាយបន្តការប្រកួតសុខសវណ្ណដើរចូលចាន់នេះចាក់ឆ្វេងទុតបានចាប់ជើងគាត់វិញចូលម្ដាយទៀតរបស់ចាន់នេះឆ្វេងស្ដាំពីរដៃតាមបៃស្ដាំពីរដងវិញក៏ប៉ុន្តែវាយមិនដល់បាទវាយមិនដល់ដែរនេះហើយជាការដល់របៀបកិច្ចរបស់សួនចាន់នេះបាទគាត់កិច្ចឲ្យផុតមកស្រូវមកស្រូវមិននិយាយឲ្យវាយដល់ហើយហើយទុតឆ្វេងរបស់សុខសវណ្ណទុតស្ដាំមកវិញមិនស្ដាំមិនដល់ពេញពេញពីរដៃរបស់សុខសវណ្ណអូបានពីរដៃវិញពេញពេញតែមិនដូចជាមិនធ្វើឲ្យសួតចាន់នេះស្រុតខ្លាំងណាស់ណាទេមើលទៅបាទចង់ទឹកបីហើយដើរចូលដើរចូលទុតជើងក្រោមសម្រាប់អោតជង្គង់ជង្គង់ញ៉ៃចេញទៅថ្មីញ៉ៃចេញត្រឹមតែទឹកបីទេបាទដល់សល់រឿងរាវពីទឹកទៀតអ្នកទាំងពីរដើម្បីតស៊ូគ្នាអរគុណដល់គូជុលបង្កើនធម៌ពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរិនអរគុណបងដែលបាន sponsor កាត់បន្ថយការស្រេកទឹកនិងបំពេញសារធាតុរ៉ែដែលបាត់បង់យ៉ាងឆាប់រហ័ស
គុណខ្មែរបោះគុណខ្មែរដល់ទឹកទី4មួយដៃឆ្វេងមួយទាត់ឆ្វេងទៅវិញទាត់ឆ្វេងទៅទាត់ស្ដាំមកវិញកិច្ចផុតសូមបញ្ជាក់ថាសុខសវណ្ណមង្គលភៀវសួនច័ន្ទមីមង្គលក្រហមដរិចឆ្វេងពីសួនច័ន្ទនេះចូលឆ្វេងមកជើងវិញដែរសុខសវណ្ណតាមទាត់ទៀតត្រូវក្តោយក្រោយក្តោយក៏ប្រឹកក៏សុខសវណ្ណជាយឹមចេញបានមុនអូយចាប់ជើងទាត់មកជើងម្នាក់បានពេញពេញល្អវិញពីសុខសវណ្ណត្រូវឆ្វេងទៅវិញមាត់ស្ដាំពីសុខសវណ្ណជង្គង់ច័ន្ទនេះវិញក្រោមគ្លៀកចាក់ឆ្វេងប្លេះមួយទៀតមុនលើកលោកសឹងសរិទ្ធស្រែកថាឲ្យឈប់ចាញ់ដំណើរបន្តទៀតសុខសវណ្ណនៅតែដើរចូលចឹងសួនច័ន្ទនេះនៅតែខ້ອຍត្រង់ចឹងបាទឆ្វេងមួយជើងសួនច័ន្ទនេះថយផុតឆ្វេងមួយទៀតលើកនេះចូលពេញចឹងជំនីតាមចាក់ជង្គង់វិញសួនច័ន្ទនេះដើរចូលម្ដងក្បោកចាប់ជង្គង់ច័ន្ទនេះជង្គង់ច័ន្ទនេះជង្គង់សវណ្ណកាលណាអោបគ្នាគឺអោបបាតឹងជួយបាឡើងជង្គង់ទាំងអស់គ្នាទេប្រឡោះឲ្យបាត់ជាកញ្ញាកណ្ដាលគាត់ចាប់ញែកនោះកន្លែងនេះមិនគឺគាត់បានមកជើងឲ្យយកជង្គង់ទល់លោកសវណ្ណដើរចូលធាក់មកជើងឆ្វេងព្រឹបគាត់ឆ្វេងមួយទៀតដែរពីសុខសវណ្ណឆ្វេងមួយទៀតចាប់ជើងដរិចឆ្វេងមាត់ស្ដាំគាត់ស្ដាំមួយទៀតពីសួនចាន់នេះតាមគាត់ឆ្វេងវិញពីសុខសវណ្ណចូលចាប់តែម្ដងសកតកោចូលក្រោមចាក់ជង្គង់ពីក្រោយមួយលោកសឹងសរិទ្ធបំបែកពាក់កណ្ដាលក្នុងទឹកទី4សុខសវណ្ណដើរចូលបាំងគុំដើរចូលទាត់ឆ្វេងសួនចាន់នេះថយតាមទាត់ឆ្វេងមួយទៀតចាប់ជើងសកតកោចាប់ជើងសកតកោមិនដូចចាក់ជីបចោសុខសវណ្ណចឹងបែបនេះគឺបន្តការប្រកួតបាទទាត់មួយជើងមុននឹងដួលប្រអិលជើងតាច់ឆ្វេងទៅជាហោហែរបស់សុខសវណ្ណច័ន្ទនេះធាក់មករឿយរឿយចាប់ចាក់ជង្គង់ជង្គង់ច័ន្ទនេះហើយក៏ខ្ទាស់ជាប់ខ្ទាស់ជាប់ដាក់ពេញជង្គង់វិញពីសួតច័ន្ទនេះណាបាញ់មិញបាទដើរចូលបៃត្រង់តែម្ដងពីសុកសវណ្ណសុកសវណ្ណដើរចូលទៀតកត់ក្តាំចង្គង់កាត់កាត់ចង្គង់វិញបាទជារឿយរឿយគឺអាយ៉ាកណ្ដាលចាប់ញែកចេញពីគ្នាកត់ក្តាំចាប់ជើងទៀងតាមរយចោលធ្វើឲ្យសុកសវណ្ណដួលងើបបបតោការប្រកួតដោយអត់បញ្ហាគុនចានីដូរខ្វាច់ដូរខ្វាច់ក៏រៀនលោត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 ចាក់ចាក់ជង្គង់ជង្គង់វិញទាស់ពេកទាស់ទៅទាស់មកទេតែធ្វើឲ្យអាញាកណ្ដាលញើចេញពីគ្នាបាទទឹក4ក៏ធៀបនឹងបញ្ចប់ឲ្យ2ដៃថែមមួយជើងរបស់សុកសវណ្ណចាន់នេះគេចផុតចាក់ចាក់បានពីជង្គង់ពីក្រោយក្រោយវិញដល់ចូលរៀងខ្លួនទឹកមួយជើងម្នាក់ជួយស្ដាំ2ដៃចាក់ឡើងទេខ្ញុំជឿថាបើសិនជាអ្នកតាំងពីឆ្នះចាញ់គ្នាខ្ញុំគិតថាក៏មិនឯកខណ្ឌដែរតែមើលបាទគាត់ដាក់លើស្មាននេះទេបាទតែស្មាននៅតែការដាក់បន្ទូលមែនតើគឺលើគណៈចៅក្រមទេបាទគួរទៅមកគាត់ឆ្វេងគាត់ស្ដាំមួយទៅមួយមកចឹងរួចគ្នាសវាចាក់ឈ្មោះឆ្វេងដាក់ឆ្វេងទុតឆ្វេងមួយទៀតពីសុកសវណ្ណដែរចាក់ចេញវិញដល់ខ្លួនទុតដល់ខ្លួនចាប់ជើងវិញស្កតកោចេញបាត់កោបែបនេះអញ្ញាកណ្ដាលទៅបកាត់លឿនតិចក៏មិនចឹងតិចចង្គង់ទូលមុខបាទមួយជើងវិញបាច់ជើងស្ដាំតាមគាត់ស្ដាំមុខតែស្ដាំទៀតអើយយយយយស្ដាំមកកៃនេះលឹកត្រុតសុកសវណ្ណអូគាត់ដល់ប្រឡេងស្រុតតែម្ដងស្រុតតែម្ដងអូយពេញល្អណាស់បាញ់មិញបាទគុំតែបានសួនចាន់នេះក៏ទប់កុំអីសុកសវណ្ណដួលយូរហើយបាទមកកែងមិញគឺពេញល្អណាស់ដប់ទៅហើយដប់ទៅហើយសុកសវណ្ណមិនកំរើកខ្លួនសោះមិនកំរើកខ្លួនសោះទៀតទៀតបានមើលរូបភាពថាហេតុអីបានជាគាត់សន្លប់ចូលបាទមើលកន្លែងណាបោះទៅគាត់មកជើងបត់មកកែងភឹងចូលពេញមុខអូបាទសន្លប់ទៅហើយតាពិតសន្លប់ទៅហើយគាត់ដល់ប្រឡែងគាត់ដល់ប្រឡែងអត់ទៅមកជាមើលនេះម្ដងទៀតបាទទាត់មកជើងបត់មកកាយទៅភឹងចូលពេញតែម្ដងពេញខ្ទង់តែម្ដងបាទ